នៅក្នុងកូពីសាមយូអែលចំពូ6ហើយអតិតមុនយើងរៀនពេលល្ងាចបងប្អូនណានៅពេលល្ងាចយើងរៀននៅចំពូ5ពុក5ហើយដូចជាខ្ញុំតែរំលឹកខ្លះចំពូ5និយាយពេលដែលពួកភីលីស្ទីនបានច្បាំងឈ្នះពួកបានច្បាំងឈ្នះពួកអ៊ីស្រាអែលហើយគេយកហឹបរបស់ព្រះយេហូវ៉ាដាក់នៅកន្លែងព្រះដាកូនប៉ុន្តែយើងឃើញនៅចំពូ5ព្រះយេហូវ៉ាអត់អបប្រមឲ្យពួកភីលីស្ទីនតាំងអ្វីណាមួយឲ្យស្មើនឹងព្រះអង្គទេអញ្ចឹងព្រះដាកូនអត់ត្រូវស្មើនឹងព្រះយេហូវ៉ាអត់ទេព្រះយេហូវ៉ាអស្ចារ្យព្រះយេស៊ូវអស្ចារ្យអញ្ចឹងយើងឃើញថាព្រះបានឲ្យព្រះដាកូននោះបានដួលផ្កាប់មុខទី1ថ្ងៃទី1ថ្ងៃទី2គឺបានម្ដងទៀតហើយដាច់ក្បាលដៃជើងនៅសល់តែខ្លួនហើយពួកភីលីស្ទីនគេឃើញថាអូដូចជាគេឃើញអំណាចរបស់ព្រះឥឡូវគេឃើញដូច្នេះគេមានការគេគិតគូគ្នាគេត្រូវធ្វើអីគេចង់ផ្ញើហាប់នេះទៅឲ្យដូចជាទៅឯទីក្រុងផ្សេងផ្សេងដែលយើងរៀនហើយព្រះបានដូចជាព្រះដាក់ទោសព្រះបានដាក់ទោសលើពួកភីលីស្ទីនដែលព្រោះគេបានតាំងយកអ្វីមកជំនួសព្រះយេហូវ៉ាគេតាំងអបបានហើយគេព្រះបានដាក់ទោសលើគេឲ្យមានជំងឺរឺដងបាទឲ្យមានរឺដងបាទគេទៅទីក្រុងគេផ្ញើទៅទីក្រុងមួយទៀតហើយទីក្រុងមួយទៀតក៏កើតមានរឺដងបាទទៅដល់ទីក្រុងអេក្រុនមួយនៅទីក្រុងមួយទៀតហើយទីក្រុងណាគេមានមនុស្សស្លាប់ទាំងអ្នកដែលមិនទាន់ស្លាប់គេមានរឺដងបាទព្រះបានដាក់ទោសលើពួកភីលីស្ទីនព្រះដាក់ទោសហើយគេចាប់ដើមឃើញមានបញ្ហាគេឃើញអំណាចរបស់ព្រះគេឃើញព្រះជេស្តារបស់ព្រះគេឃើញអត្រេតអស្ចារ្យរបស់ព្រះអង្គគេឃើញព្រះអង្គធំឧត្តមប៉ុន្តែគេចាប់ដើមធ្វើអីគេទៅដូចជារកគ្នារបស់គេវិញគេសួរយោបល់យើងត្រូវធ្វើអីអំពីហាប់ហ្នឹងជីប៉ាត់បើគេទៅឲ្យអ៊ីស្រាអែលគេទៅដើរចောင်းស្ពានមេត្រីភាពជាមួយគ្នាហើយគេទៅដើរដូចហ្នឹងគេទៅដូចជាសួររកស្វែងរកព្រះបាទពួកអ៊ីស្រាអែលគេប្រាប់ប៉ុន្តែគេអត់ធ្វើទេហើយគេទៅរកគ្នាគេដូចយើងនិយាយពីមួយហ្នឹងខ្លះឥឡូវយើងមើលគ្នាគេបានឲ្យយោបល់ថាឲ្យធ្វើនៅចំពោះ6ហ្នឹងដែរព្រះគ្នារបស់គេឲ្យធ្វើមានដូចជារូបឬដងបាទធ្វើពីមាហើយរូបកណ្ដោលកណ្ដោលធ្វើពីមាដែរធ្វើពីមាហើយគេចាប់ដាមឲ្យដូចនេះទាំងអស់ព្រះគម្ពីរក៏និយាយនៅក្នុងខ12ខ្ញុំអានខ12ខ្លះថារួចនៅចំពោះ6ខ12រួចគោនោះក៏ចែងតម្រង់តាមផ្លូវទៅឯបេតសេមេសឥឡូវយើងមើលខ្ញុំចង់ថាចង់ឲ្យបងប្អូនដឹងថាគេយកហាប់នេះដាក់លើរទេះគោណាគេយកហាប់ហើយគេចង់ផ្ញើទៅឲ្យពួកអ៊ីស្រាអែលវិញយកហាប់ដាក់លើរទេះគោហើយគោហ្នឹង
ព្រះគម្ពីរនិយាយដូចគោញីទៀតដែលគោទៅតែមេគោនេះទៅតែបំបើកូនគេយកគោដែលទៅតែបំបើកហើយគេដាក់ហ្នឹងគេដាក់ទឹមរទេះអីផ្សេងផ្សេងហើយគេយកតើគេយកទឹមគោហ្នឹងដាក់ហាប់លើរទេះហើយទៅដល់ដូចឯងតាមផ្លូវទៅបេសេម៉េអាក៏គឺទៅតាមថ្នល់តែមួយនោះទាំងរោគបណ្ដាអត់ងាកអត់មានងាកបែរទៅខាងស្ដាំខាងឆ្វេងឡើយឯពួកមេនៃសាហ្វីលីស្ទីនគេក៏ដើរតាមរហូតដល់ព្រំស្រុកបេសេម៉េគ្រានោះពួកអ្នកបេសេម៉េពួកអ្នកនៅបេសេម៉េបងប្អូនឆ្ងាយបេសេម៉េអីគេបងប្អូនដែលឬថាអូពួកតកែវហ៎ពួកសៀមរាបអូពួកសៀមរាបគេមកព្រំពេញតែពួកអីពួកនឹងអីខ្មែរហើយពួកបេសេម៉េក៏គេក៏កំពុងតែចូលជ្រួតស្រូវនៅឯវាច្រកភ្នំលុះងើបភ្នែកឡើងក៏អរសប្បាយដោយឃើញហាប់នៃព្រះមកវិញអញ្ចឹងពួកបេសេម៉េអ៊ីស្រាអែលគេនៅទីនោះព្រះបានឲ្យដូចជាសំទោសហាប់បានមកដល់បេសេម៉េហើយពួកនៅដែរនៅបេសេម៉េនោះគេក៏ឃើញហើយគេអរសប្បាយហាប់មកវិញហើយពួកល្អណាស់គេសប្បាយណាស់ហ៊ូគេឃើញហាប់នៃព្រះមកវិញរទេះក៏មកដល់ក្នុងចំការយូស្វេជាអ្នកដែលជាអ្នកនៅបេសេម៉េនោះហើយឈប់នៅទីនោះជាកន្លែងដែលមានថ្មមួយធំដូច្នេះគេក៏ពុះបំបែករទេះនៅហើយថ្វាយគោនោះជាដង្វាយដុតដល់ព្រះយេហូវ៉ាឥឡូវគេបានយកហាប់មកវិញគេបានទទួលហាប់ហើយខ្ញុំអត់អានតទៅទៀតតែបងប្អូនមើលនឹងបងប្អូនឃើញហើយគេចាប់ដើមដូចជាយកគេយកគោគេយករទេះគេពុះបំបែកហើយគេយកដុតយកគោនឹងធ្វើជាដង្វាយដុតហើយគេថ្វាយដល់ព្រះគេថ្វាយជាដង្វាយដល់ព្រះគោហ្នឹងគោញីហ្នឹងរទេះគេកាប់វាទាំងអស់គេដុតហើយគេយកហាប់នោះដាក់នៅលើនៃពួកនៅក្នុងព្រះគម្ពីរនិយាយពួកលេវីគេយកហាប់មកដាក់លើថ្មធំហើយគេថ្វាយដង្វាយទៅដល់ព្រះអញ្ចឹងរបៀបដែលគេលើកហាប់របៀបដែលគេធ្វើអីផ្សេងពួកលេវីធ្វើព្រះគម្ពីរនិយាយប្រាប់នៅក្នុងព្រះគម្ពីរនិខជនកេរនីជនកេរនីហើយនៅក្នុងគម្ពីរជនកេរនីខ្ញុំចង់តែរំលឹកឲ្យបងប្អូនដូចនេះព្រះនិយាយអំពីដូចជាអ្វីដែលបរិសុទ្ធហើយឲ្យគេប្រយ័ត្នឲ្យគេធ្វើដោយប្រយ័ត្នចិត្តចង់ឲ្យធ្វើនេះធ្វើហ្នឹងឲ្យប្រយ័ត្នបើគេធ្វើមិនប្រយ័ត្នគេមានបញ្ហាធំហើយយើងឃើញថានៅក្នុងជនកេរនីនៅចំពោះ4ខ15និយាយពីមួយណាខ្ញុំតែអានបងប្អូនបាក់មួយនោះបងប្អូននឹងឃើញដែរហើយអញ្ចឹងហាប់នៃព្រះជាអូជាដូចជាព្រះគម្ពីរថាដូចជារបស់បរិសុទ្ធណាមួយហ៎ប៉ុន្តែ
យើងឃើញនៅក្នុងនេះអឺព្រះពិថាជនគណនេះចំពោះ4ខ15ថាកាលអឺរ៉ុននិងពួកកូនលោកមកក្របទីបរិសុទ្ធព្រមទាំងប្រដាប្រដាទាំងប្រមាណជាស្រេចហើយក្នុងវេលាដែលពួកជំនុំរៀបដំណើរចេញទៅនោះពួកកូនចៅហេហាតគេហាតត្រូវមកលីសែងរបស់ទាំងនោះណារបស់ទាំងនោះតែមិនត្រូវឲ្យពលដល់របស់បរិសុទ្ធណាមួយឡើយក្រែងលោស្លាប់អញ្ចឹងហាប់នៃព្រះជានិមិត្តរូបនៃវត្តមានរបស់ព្រះហើយបើព្រះរស់បរិសុទ្ធវាបរិសុទ្ធសម្រាប់ព្រះហើយយើងឃើញថាជាងគេមានរបៀបគេសែងហើបយ៉ាងដូចដាច់ហើយពេលគេសែងហើបគេយកក្រណាត់ក្របលើហើបគេមានរបៀបដែលគេធ្វើចឹងមិនមែនតែថាអូឃើញហើបបែនហើយយើងតែសែងអត់ទេត្រូវកមនុស្សផ្សេងអាព្រះពេញយេនៅនេះពួកលេវីជាសំគេធ្វើមិនមែនអ៊ីស្រាអែលពួកយូដាមិនមែនជាបេយ៉ាមីនជាពួកលេវីគេធ្វើគេសែងហាប់នឹងហើយគេធ្វើដោយប្រយ័ត្នប្រយែងមែនទែនហើយព្រះគម្ពីរក្រឹត្យវិន័យសម្រាប់ពួកគេអ្វីដែលគេធ្វើហើយព្រះថាអ្វីដែលបរិសុទ្ធហាមប៉ះពាល់របស់បរិសុទ្ធហាមប៉ះពាល់នេះច្បាប់របស់ព្រះពេលហ្នឹងខជនគណនេះចំពោះ4ខ20ថាតែមិនត្រូវឲ្យគេចូលទៅមើលកំពុងដែលក្របរបស់បរិសុទ្ធទាំងប៉ុន្មានដុល្លារម្ដងទៀតក្រែងត្រូវស្លាប់ឥឡូវនេះក្រឹត្យវិន័យសម្រាប់ពួកអ៊ីស្រាអែលព្រះថាកុំឲ្យចូលទៅមើលក្រែងអីស្លាប់កំពុងថាកំពុងដែលក្របរបស់បរិសុទ្ធកុំឲ្យចូលទៅមើលកុំឲ្យបាក់មើលក្រែងលោស្លាប់គេចឹងមិនមែនពួកអ៊ីស្រាអែលគេអត់ដឹងប៉ុន្តែគេដឹងអំពីក្រឹត្យវិន័យអ្វីព្រះអង្គហាមសម្រាប់ពួកគេអំពីអ្វីបរិសុទ្ធរបស់បរិសុទ្ធព្រះនិយាយជាមួយគេប៉ុន្តែយើងមើលចឹងពួកលេវីគេយកហាបមកដាក់លើថ្មថ្មីថ្មធំហ្នឹងថ្មធំហើយថ្វាយដង្វាយទៅដល់ព្រះគេយកកូនញីពីក្បាលហ្នឹងដែលទើបតែបំមើកូនហើយរទេះហ្នឹងគេពុះបំបែកវាហើយដុតហើយគេថ្វាយទៅដល់ព្រះអញ្ចឹងនេះអ្វីដែលពួកលេវីធ្វើឥឡូវយើងមើលនេះបញ្ហាខ19អូខេខ19ព្រះគម្ពីរថាព្រះយេហូវ៉ាទ្រង់ប្រហារពួកបេតសេមេសដែរបើយើងអានប៉ុណ្្នឹងយើងថាថាម៉េចព្រះប្រហារពួកបេតសេមេសដែរសូមយើងមើលពីព្រោះគេបានបើកមើលទៅក្នុងហាប់នៃព្រះយេហូវ៉ាខ្ញុំសួរគេគួរបើកអត់
គេអត់គួរបើកគេខុសច្បាប់របស់ព្រះគេបើកគេប៉ះពាល់ទៀតគេមើលព្រះថាម៉េចហាមចូលទៅមើលឥឡូវគេខុសអញ្ចឹងកុំឲ្យយើងឃើញថាព្រះបានប្រហារគេដោយព្រោះកំហុសរបស់ពួកបេសេម៉ាគេបើកគេបើកចូលគេបើកមើលទៅក្នុងហាប់នៃព្រះយេហូវ៉ាទ្រង់ប្រហារជីវិតគេអស់70នាក់ក្នុង50000នាក់គេនោះគេក៏យំសោកដោយព្រោះព្រះយេហូវ៉ាបានវាយសម្លាប់គេអស់ជាច្រើនដូច្នោះឥឡូវខ្ញុំសូមឲ្យបងប្អូនមើលពិចារណាមើលមូលហេតុដែលព្រះត្រូវប្រហារពួកបេសេម៉េអស់70នាក់ដោយព្រោះតែពួកគេបានមើលទៅក្នុងហឹបខុសច្បាប់របស់ព្រះព្រះហាមមិនឲ្យគេធ្វើហើយគេធ្វើខុសព្រះប្រហារគេខ្ញុំចង់តែប្រាប់ឲ្យបងប្អូនដឹងហឹបជានិមិត្តរូបនៃវត្តមានរបស់ព្រះបន្តែចាយបងប្អូនដឹងពួកបេសេម៉ាគេមិនខ្លាចកោកខ្លាចព្រះទេគេមិនកោកខ្លាចព្រះទេពួកគេរាប់ព្រះជារបរដែលធម្មតាដោយពួកភីលីស្ទីនគេធ្វើដោយគេរាប់ព្រះយេហូវ៉ាដោយជាព្រះរបស់ព្រះដាកូនគេហើយពួកបេសេម៉េគេរាប់ព្រះជាធម្មតាដែរអូហឹបមែនហើយសបាយមែនទែនហឹបនេះព្រះតែចង់ដឹងក្នុងមានអីមើលសិនគេផ្លេចច្បាប់របស់ព្រះគេផ្លេចគេអត់គួរប៉ះពាល់គេអត់គួរមើលប៉ុន្តែគេបានប្រព្រឹត្តគេបានប្រព្រឹត្តព្រះគម្ពីរថានៅថ្ងៃនោះគេស្លាប់70នាក់គេមានការយំសោកខ្លាំងមែនទែនហើយដោយព្រោះអាវាយសម្លាប់គេដូច្នោះតែខ20ពួកបេសេម៉េសនិយាយឡើងថាតើមានអ្នកឯណាអាចនឹងឈរនៅចំពោះព្រះយេហូវ៉ាជាព្រះបរិសុទ្ធដ៏បរិសុទ្ធនេះបានតើត្រង់ត្រូវចេញពីយើងខ្ញុំឡើងទៅឯអ្នកណាវិញឥឡូវពួកបេសេម៉េគេនិយាយថាមានអ្នកណាអាចឈរនៅចំពោះព្រះបានឥឡូវថ្ងៃនេះយើងរៀនអំពីតើអ្នកណាអាចឈរនៅចំពោះព្រះឈរនៅចំពោះព្រះមានន័យថាម៉េចដូចជាតំណាក់តំណងគេជាមួយព្រះគេមេត្រីភាពរបស់គេជាមួយព្រះការតេតតងរបស់គេជាមួយព្រះមិត្តភាពជាមួយនឹងព្រះតើអ្នកណាអាចឈរនៅចំពោះព្រះបានឥឡូវពួកបេសេម៉េដែលព្រោះគេធ្វើខុសគេពិបាកឈរចំពោះព្រះគេសួរតើអ្នកណាអាចឈរនៅចំពោះព្រះដ៏បរិសុទ្ធនេះបានបងប្អូនខ្ញុំចាំបងប្អូនឃើញថាព្រះមានសេចក្តីក្រោធដែលព្រោះមនុស្សធ្វើខុស
ព្រះគម្ពីរវិវរណៈចំពោះ6ខ7ថាត្បិតនៅថ្ងៃធំនៃសេចក្តីក្រោធរបស់ទ្រង់បានមកដល់ហើយតើអ្នកណាអាចឈរនៅចំពោះនៅចំពោះដូចខ្ញុំបាទនៅចំពោះទ្រង់បានខ្ញុំបាទខឃ្លាខ្លាប៉ុន្តែដូចឲ្យបងប្អូនថានៅចំពោះព្រះបានសេចក្តីក្រោធរបស់ព្រះបានមកដល់តើអ្នកណាអាចឈរនៅចំពោះព្រះបានបងប្អូនមើលបើយើងធ្វើខព្រះដាក់តោពេលយើងដូចជាខ្ញុំធ្លាប់និយាយពេលយើងធ្វើខអំពើបាបអីណាមួយហើយធ្វើឲ្យទំនាក់ទំនងរបស់យើងជាមួយព្រះអត់ស្រួលទេអត់ស្រួលទេអត់ស្រួលទេហើយដែលព្រោះអំពើបាបធ្វើឲ្យយើងហើយព្រះអាចអត់មានមេត្រីភាពជាមួយគ្នាមិនមែនព្រះបបងចៅយើងប៉ុន្តែជាយើងទេដែលបានរាប់ព្រះបានរាប់អំពើបាបបានរាប់ការអាក្រក់ឲ្យវិសេសជាងព្រះវិញការមិនស្ដាប់បង្គាប់ព្រះបងប្អូនព្រះបរិសុទ្ធព្រះធម្មឧត្តមព្រះអស្ចារ្យណាស់អត់រកអំពើបាបឲ្យស្មើព្រះទេព្រះធម្មអស្ចារ្យពេលមនុស្សធ្វើខុសជួនកាលមនុស្សគេចោទព្រះថាព្រះមានសេចក្តីក្រោធពេកព្រះដាក់ទោសគេចោទព្រះព្រះដាក់ទោសមែនហើយអូព្រះដាក់ទោសព្រះអាក្រក់ណាបងប្អូនហេតុអ្វីព្រះដាក់ទោសពីព្រោះព្រះបរិសុទ្ធព្រះមានយុត្តិធម៌ហើយព្រះសមនឹងព្រះសមដាក់ទោសយើងមែនបងប្អូនមើលដោយព្រោះព្រះបរិសុទ្ធយើងមិនគួររាប់ខ្លួនយើងឲ្យស្មើនឹងព្រះឲ្យមិនគួររាប់ព្រះឲ្យជារបស់ដែរធម្មតាដែលយើងថាខ្ញុំអាចធ្វើបាបនេះបានខ្ញុំធ្វើខុសនេះបានអត់អីទេអត់ទេព្រះបរិសុទ្ធព្រះជំនុំជម្រះយើងមានម្នាក់គាត់ស្រវឹងហើយគាត់ស្រវឹងគាត់ថាគាត់និយាយជាមួយខ្ញុំថាអូអរគុណព្រះអង្គពេលគាត់ស្រវឹងបងប្អូនបងប្អូនយល់យ៉ាងម៉េចពេលមនុស្សគេស្រវឹងហើយគេថាអរគុណព្រះអង្គព្រះយេស៊ូវល្អអស្ចារ្យខ្ញុំអត់រាប់គេមួយនោះជាការគេសរសើរព្រះទេគេកំពុងតែធ្វើឲ្យព្រះអង្គត្រូវបន្ទាបចុះវិញយល់ទេគេកំពុងធ្វើឲ្យព្រះអង្គត្រូវបន្ទាបចុះវិញគេអត់បានលើកព្រះអង្គឡើងទេគេអត់បានថ្វាយកិត្តិនាមរបស់ព្រះឲ្យខ្ពស់ឧត្តមគេអត់រាប់ព្រះអង្គបរិសុទ្ធគេសរសើរព្រះក្នុងពេលដែលគេធ្វើបាប
ມັນគួរមានអញ្ចឹងចំពោះបងប្អូនណានៅក្នុងក្រុមជំនុំទេមកគួរយើងបានបានប្រព្រឹត្តអំពើបាបយើងបានក្បត់ព្រះយើងបានធ្វើខុសពីបញ្ញារបស់ព្រះយើងអត់ដើរតាមព្រះយើងអត់គោរពច្បាប់របស់ព្រះដែលព្រះបានឲ្យដាក់នៅក្នុងមុខរបស់យើងនៅក្នុងព្រះគម្ពីរយើងអត់បានធ្វើតាមហើយយើងថាព្រះអង្គបរិសុទ្ធបងប្អូនមែនហើយព្រះបរិសុទ្ធប៉ុន្តែមិនយើងអត់រាប់ព្រះអង្គបរិសុទ្ធដោយគ្រាន់តែថាហើយយើងមិនប្រព្រឹត្តតាមព្រះអង្គយើងមិនធ្វើតាមភាពបរិសុទ្ធរបស់ព្រះយើងរាប់ព្រះអង្គជាអ្វីឲ្យស្មើអ្វីបងប្អូនខ្ញុំចង់ឲ្យបងប្អូនឃើញនៅនេះយើងគួរកោតខ្លាចព្រះយើងគួរកោតខ្លាចព្រះពួកបេសេម៉ែគេអាចស្វែងរកព្រះបានគេស្រួលគេស្គាល់ក្រឹត្យវិន័យរបស់ព្រះគេដឹងហើយគេឲ្យប្រយ័ត្ននឹងថាអូមែនហើយយើងត្រូវសែងហាប់ដូចនេះអូបើគេថាអូខ្ញុំមកដឹងកន្លែងណាបាទគេមើលក្រឹត្យវិន័យអូមែនហើយក្រឹត្យវិន័យថាដូចនេះមែនហើយឲ្យយើងប្រយ័ត្នគេអាចនឹងស្វែងរកព្រះដើម្បីឲ្យមានសេចក្តីកោតខ្លាចចំពោះព្រះប៉ុន្តែគេអត់ធ្វើបងប្អូនយើងគួរមានសេចក្តីកោតខ្លាចចំពោះព្រះទំនប់ដង្កាង76ខ7ថាគឺត្រង់តែមួយព្រះអង្គប៉ុណ្ណោះដែលគួរស្ញែងខ្លាចកាលណាត្រង់មានសេចក្តីខ្ញាល់នោះតាអ្នកណាអាចនឹងឈរនៅចំពោះត្រង់បានត្រង់តែមួយគួរឲ្យស្ញែងខ្លាចព្រះអង្គមានសេចក្តីក្រោធពេលព្រះអង្គមានសេចក្តីក្រោធចំពោះអំពើបាបចំពោះការប្រព្រឹត្តមិនល្អរបស់យើងអ្វីដែលយើងធ្វើខុសយើងមិនដើរតាមព្រះព្រះមានសេចក្តីក្រោធព្រះសំពីព្រោះព្រះអង្គដ៏បរិសុទ្ធហើយបើព្រះអង្គបរិសុទ្ធតើយើងនឹងឈរនៅចំពោះព្រះមិនបានតើយើងមានទំនាក់ទំនងជាមួយព្រះមិនបានបើព្រះអង្គក្រោតដោយព្រោះអំពើបាបរបស់យើងតើខ្ញុំមានមេត្រីភាពជាមួយព្រះមិនបានបើអំពើខ្ញុំចូលចិត្តតែប្រព្រឹត្តបាបបងប្អូនព្រះបរិសុទ្ធដោយព្រោះព្រះអង្គបរិសុទ្ធយើងទូកូកោតខ្លាចព្រះអង្គហើយយើងគួរប្រកាសយើងគួរកោតខ្លាចព្រះព្រះអង្គជាអ្នកដែលជំរុំជំរះមនុស្សនៅក្រេនថូសទី2ចំពោះ5ខ10ថាត្បិតយើងទាំងអស់គ្នានៅឈរទៅនៅមុខទីជំរុំជំរះរបស់ព្រះគ្រីស្ទដើម្បីឲ្យគ្រប់គ្នាទទួលតាមការដែលបានធ្វើមែនហើយយើង
ត្រូវឈរមុខទីទ្រង់ជំនុំរបស់ព្រះព្រះអង្គជំនុំជម្រះយើងព្រះអង្គជំនុំជម្រះយើងបងប្អូនមើលដែរព្រោះយើងកោតខ្លាចព្រះអញ្ចឹងយើងគួរគោរពប្រតិបត្តិដល់ព្រះយើងគួរយើងត្រូវគោរពប្រតិបត្តិដល់ព្រះដែរព្រោះយើងកោតខ្លាចព្រះអញ្ចឹងយើងត្រូវលើកព្រះអង្គឲ្យជាបរិសុទ្ធនៅក្នុងជីវិតរបស់យើងព្រះបរិសុទ្ធស្រេចហើយមិនបាច់នេះណាអាចនឹងថាព្រះអង្គបរិសុទ្ធទេព្រះអង្គបរិសុទ្ធហើយប៉ុន្តែព្រះចង់ឲ្យយើងរាប់ព្រះអង្គវិសេសរាប់ព្រះអង្គធំរាប់ព្រះអង្គជាមានតម្លៃរាប់ព្រះអង្គឲ្យដូចជាយើងកោតខ្លាចចំពោះព្រះរាប់ព្រះអង្គគូឲ្យស្ញែងខ្លាចអូបាទព្រះល្អណាមែនព្រះវិសេសណាឲ្យខ្ញុំប្រយ័ត្នហើយនឹងប្រព្រឹត្តតាមហើយខ្ញុំកោតខ្លាចចំពោះព្រះបងប្អូនពេលយើងកោតខ្លាចចំពោះព្រះយើងអាចឈរនៅខាងមុខព្រះបានមានន័យថាម្ដងទៀតតំណែងតំណងរបស់យើងជាមួយព្រះល្អជាងយល់តំណែងតំណងរបស់យើងជាមួយព្រះល្អជាងយើងមានមេត្រីភាពជាមួយនឹងព្រះពេលយើងកោតខ្លាចចំពោះព្រះអង្គរាប់ព្រះអង្គវិសេសសំខាន់គេឥឡូវមើលមួយទៀតយើងអាចឈរខាងមុខព្រះបានដោយសារព្រះគ្រីស្ទដោយសារព្រះគ្រីស្ទបងប្អូនជាពិតយើងមិនអាចឈរខាងមុខព្រះបានមានថាយើងមិនអាចមានមេត្រីភាពជាមួយនឹងព្រះបានយើងអាចមានទំនាក់ទំនងល្អជាមួយនឹងព្រះក្នុងការដែលយើងមានបាបនៅឡើយប៉ុន្តែដោយសារព្រះយេស៊ូវគ្រីស្ទដោយសារព្រះអង្គបានព្រះគម្ពីរថាទ្រង់បានត្រឡប់ជាតួបាបនៅក្នុងកូរិនថូសទី2ចំពោះ5ខ21ទ្រង់បានត្រឡប់ជាតួបាបជំនួសយើងរាល់គ្នាដើម្បីឲ្យយើងរាល់គ្នាបានត្រឡប់ទៅជាសេចក្តីសុចរិតរបស់ព្រះដោយនៅព្រះនោះឯងឃើញទេអញ្ចឹងដោយសារព្រះខ្ញុំបានសុចរិតដោយសារព្រះរាប់ខ្ញុំជាសុចរិតនៅក្នុងគម្ពីររ៉ូមបាននិយាយចឹងដូច្នេះព្រះបានរាប់ខ្ញុំជាសុចរិតអញ្ចឹងខ្ញុំអាចឈរនៅចំពោះព្រះបានអរគុណព្រះអង្គដែលព្រះអង្គរាប់ជាយើងសុចរិតហើយយើងឈរខាងមុខព្រះខ្ញុំមានទំនាក់ទំនងជាមួយព្រះអង្គដោយសារព្រះគ្រីស្ទយ៉ូហានជំពូក14ខ6ព្រះអង្គថាទ្រង់ជាផ្លូវជាសេចក្តីពិតហើយជាជីវិតយើងទៅឯព្រះវេដាបានតាមរយៈព្រះយេស៊ូវគ្រីស្ទអញ្ចឹងខ្ញុំអាចចូលខាងមុខព្រះវេដាបានតាមរយៈអ្នកណាព្រះយេស៊ូវគ្រីស្ទខ្ញុំអាចទៅនគរឋានសួគ៌បានតាមរយៈណាព្រះយេស៊ូវគ្រីស្ទខ្ញុំមានទំនាក់ទំនងល្អជាមួយព្រះដោយសារព្រះយេស៊ូវគ្រីស្ទបងប្អូនខ្ញុំសូមឲ្យបងប្អូនមើលនៅខ20មក21ហើយយើងចូលចំពោះ7ខ្លះទៀតតែ2ខទេរួចគេចាត់មនុស្សទៅឯពួកគីយ៉ាត
រយ៉ារៀមប្រាប់ថាពួកភីលីស្ទីនបាននាំហាប់នៃព្រះយេហូវ៉ាមកវិញហើយដូច្នេះសូមអ្នករាល់គ្នាចុះទៅនាំឡើងទៅឯអ្នករាល់គ្នាវិញចុះគេពួកបេសមេគេឲ្យគេចាត់ទៅឲ្យពួកយ៉ាយ៉ាត់រ៉ៃរីមថាហាប់នៃព្រះបានមកហើយឲ្យពួកនេះទទួលចំពោះ7ខ2នោះពួកគៀពួកគៀពួកគេមិនចឹងពួកគៀយ៉ាត់យ៉ារីមក៏មកនាំយកហាប់នៃព្រះយូវ៉ាឡើងទៅដាក់ក្នុងផ្ទះរបស់អាប៊ីណាដាបដែលនៅលើភ្នំក៏ញែកអេសាអេលីសាជាកូនចេញសម្រាប់ថែរក្សាហាប់នៃព្រះយេហូវ៉ាអញ្ចឹងហាប់ពីមុនដល់បេសេមេមានបញ្ហាជួបបញ្ហាហើយព្រះប្រហារគេអញ្ចឹងព្រះបាននាំគេសំទោពួកបេសេមេបានទៅឯពួកគេយ៉ារីមទៅនោះឲ្យគេនាំហាប់មកវិញហើយពួកគេយ៉ាយ៉ារីមគេនាំហាប់នៃព្រះមកឯផ្ទះអាប៊ីណាដាបមកឲ្យកូនរបស់គេអេសាអេលីសាឲ្យថែរក្សាហាប់នៅក្នុងផ្ទះនោះនៅក្នុងផ្ទះមួយនៅហ្នឹងបងប្អូនមើលយើងអាចញែកចេញដោយសារព្រះគ្រីស្ទយើងអាចញែកចេញជាបរិសុទ្ធដោយសារព្រះគ្រីស្ទព្រះគម្ពីរថានៅក្រេនថូសទី1ជំពូក6អូខេខ្ញុំអាននោះខ្លះថាខ9តែតើមិនដឹងថាពួកមនុស្សសុចរិតមិនដែលបានគ្រងនគរព្រះទុកជាមរតកទេឬអីកុំឲ្យច្រឡំឡើយពួកមនុស្សកំផិតពួកស្វាយបង្គំរូបព្រះព្រះពួកសហាយស្មនពួកអ្នកសម្រេចកិច្ចដល់ខ្លួនឯងពួកលេងកូនចឹងពួកចៅពួកមនុស្សលោកពួកប្រមើកពួកថ្មេះតេដៀលពួកនិងពួកប្លន់កំហែងនោះមិនដែលបានក្រងនគរព្រះទុកជាមរតកឡើយអញ្ចឹងព្រះគម្ពីរថាម៉េចថាពួកអ្នកដែលប្រព្រឹត្តបាបអ្នកដែលអត់ទទួលស្គាល់ព្រះអ្នកដែលស្រឡាញ់អំពើបាបគេអត់ក្រងមរតកក្រងព្រះថាក្រងនគរព្រះទុកជាមរតកទេប៉ុន្តែខ11ឯពួកអ្នករាល់គ្នាខ្លះពីដើមក៏ជាមនុស្សយ៉ាងដូច្នោះដែរពីដើមយើងជាមនុស្សដែលនៅក្នុងខ9ហើយខ10ដែលខ្ញុំអានដល់តែបានលាងស្អាតហើយក៏បានញែកជាបុរសុទ្ធហើយរាប់ជាសុចរិតផងដោយនៅព្រះនាមព្រះអម្ចាស់យេស៊ូវនិងព្រះវិញ្ញាណរបស់ព្រះនៃយើងរាល់គ្នាឃើញទេពីដើមយើងនៅក្នុងអំពើបាបយើងជាមនុស្សដែលអាក្រក់យើងជាមនុស្សដែលស្រឡាញ់បាបប៉ុន្តែព្រះអង្គបានញែកយើងចេញដោយសារព្រះយេស៊ូវគ្រីស្ទញែកយើងចេញពីអំពើបាបហើយបានឲ្យយើងមកបរិសុទ្ធនៅចំពោះព្រះគម្ពីរថាបានលាងស្អាតហើយក៏បានបោញែកជាបរិសុទ្ធហើយរាប់ជាសុចរិត
ដោយនៅព្រះយេស៊ូវគ្រីស្ទព្រះបងប្អូនព្រះចង់ឲ្យយើងមកឯព្រះដោយញែកជាបរិសុទ្ធព្រះអត់ចង់ឲ្យយើងធ្វើអំពើបាបទៀតយើងបានញែកដោយសារព្រះគ្រីស្ទព្រះចង់ឲ្យយើងឲ្យស្អាតនៅចំពោះព្រះព្រះចង់ព្រះចង់អញ្ចឹងបងប្អូនយ៉ាងម៉េចយើងត្រូវធ្វើអីបងប្អូនខកអំពីនេះខ្ញុំជួយចាត់ដែរខ្ញុំជួយចាត់ណាដែរបងប្អូនត្រូវតែចូលទៅចិត្តព្រះយ៉ាកុបជំពូក4ខ8ឲ្យឮព្រះកាន់តែច្បាស់ឲ្យស្ដាប់សំឡេងព្រះឲ្យស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គយើងដល់យើងអានព្រះគម្ពីរយើងនិយាយទៅព្រះអង្គអធិដ្ឋានឲ្យចូលចិត្តព្រះអង្គនោះបងប្អូននឹងស្រួលជាងឲ្យមានទំនាក់ទំនងល្អជាមួយព្រះបងប្អូនត្រូវយ៉ាកុបជំពូក4ខ10បងប្អូនត្រូវបន្ទាបខ្លួននៅចំពោះព្រះហើយពេលយើងបន្ទាបខ្លួននៅចំពោះព្រះព្រះក៏ដំកើងយើងឡើងដែរបើយើងក៏ខ្លាចព្រះយើងនឹងកាន់តែចូលទៅចិត្តព្រះយើងបើយើងក៏ខ្លាចព្រះយើងនឹងបន្ទាបខ្លួនព្រះចង់ឲ្យបងប្អូនញែកជាបរិសុទ្ធសំខាន់កុំឲ្យក្រោយដែលយើងជឿព្រះហើយកុំឲ្យយើងនៅតែស្រឡាញ់បាបតទៅទៀតយើងបានញែកចេញហើយដោយសារព្រះអង្គហើយហើយព្រះចង់ណាស់ចង់ឲ្យបងប្អូនហើយនិងខ្ញុំឲ្យបានបរិសុទ្ធនៅក្នុងចិត្តព្រះចង់ឲ្យយើងចឹងប្រយ័ត្នបើយើងញែកបរិសុទ្ធដែលយើងទៅកាន់តែចិត្តព្រះជាងយើងនៅហេប្រឺនិយាយយើងមានចិត្តក្លាហានឈរខាងមុខព្រះបានល្អហើយខ្ញុំកូនរបស់ខ្ញុំកូនរបស់ខ្ញុំពេលខ្លះពេលគេធ្វើខុសឯណាមួយគេដឹងហើយថាពេលគេខុសពេលគេខុសគេអត់ចង់មកឯប៉ាទេជួនកាលរ៉ាឌីមកអាដើរទៅដូចអត់ហ៊ានអត់ហ៊ានពីព្រោះគាត់ដឹងហើយមិននឹងបានពណ៌តែគាត់ដូចជាអត់ហ៊ានបងប្អូនពេលយើងធ្វើខុសចំពោះព្រះយើងគួរតែសូមឲ្យព្រះអត់ទោសហើយចូលទៅចិត្តព្រះភ្លាមដើម្បីអីកុំឲ្យយើងធ្វើបាបម្ដងទៀតយើងត្រូវទោសពីព្រះដើម្បីឲ្យយើងមានទំនាក់ទំនងល្អជាមួយព្រះព្រះល្អណាស់ពួកបេសេម៉េគេអាចស្វែងរកព្រះបានគេស្គាល់ព្រះច្បាស់បងប្អូនយើងជាអ្នកដែលជឿព្រះយើងក៏ស្គាល់ព្រះច្បាស់ដែរអញ្ចឹងយើងដឹងអ្វីដែលព្រះអង្គមិនពេញចិត្តយើងដឹងអ្វីដែលព្រះអង្គពេញចិត្តចូលប្រព្រឹត្តតាម
អ្វីដែលព្រះអង្គមានបន្ទូលប្រាប់យើងកុំធ្វើអ្វីដែលព្រះអង្គហាមយល់ទេកុំធ្វើអ្វីដែលព្រះអង្គហាមប៉ុន្តែចូលធ្វើអ្វីដែលព្រះអង្គបានបង្គាប់មកយើងធ្វើតាមព្រះនោះជាការដែលកោតខ្លាចនៅចំពោះព្រះយើងចង់គោរពប្រតិបត្តិតែព្រះមួយយើងរាប់ព្រះអង្គឲ្យសំខាន់ឲ្យលើសជាងខ្លួនរបស់យើងឲ្យលើសជាងអ្វីទាំងអស់ក្នុងជីវិតរបស់យើងសូមអធិដ្ឋានព្រះម្ចាស់ទូបង្គំសូមឲ្យព្រះអង្គទ្រង់ជួយណែនាំទូបង្គំអ្នកគ្នាសូមឲ្យយើងធ្វើទាំងអស់គាត់ព្រះហត្ថិរបស់ព្រះទូបង្គំអរគុណព្រះអង្គសូមទ្រង់ជួយឲ្យព្រមទូព្រះអង្គចម្រើនឡើងហើយសម្រាប់សេចក្តីស្រឡាញ់មេត្តាករណារបស់ទ្រង់ហើយទូបង្គំសូមឲ្យព្រះអង្គទ្រង់ជួយណែនាំទាំងអស់ដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន